តែទំនើបកាន់តែជាលឿនទៀតហើយពុកម៉ែបងប្អូននេះគឺជាសកម្មភាពក្នុងការប្រើដ្រូនបាទសម្រាប់ការបាញ់បាទជំរុញការលូតលាស់ទៅលើដំណាំដូងផងដែរហើយនេះជាការបញ្ជាដ្រូនបាទពុកម៉ែបងប្អូនរៀងប្លែកតិចទេបាទពុកម៉ែបងប្អូនធ្លាប់តែប្រើប្រាស់ធម្មតាធម្មតាតែឥឡូវនេះបាទដ្រូនបានវាយលុកហើយហើយនេះគឺជាការបង្ហោះដ្រូនក៏ដូចជា សកម្មភាពខ្លះខ្លះៗនៅការបាញ់បើបំពន់ជំរុញការលូតលាស់ឬក៏ថែផ្កាថែក្តាប់ទៅលើតំណាំដូងផងដែរហើយក៏ឆ្លៀតផ្ដិតទស្សនភាពជូនដល់ពុកម៉ែបងប្អូនតិចទៅហើយអ្វីដែលកាន់តែពិសេសនេះគឺយើងកំពុងតែបាញ់បាទថែផ្កាថែក្តាប់ដោយប្រើ super ផ្កាផ្លែពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនចង់បានឲ្យផ្លែឬក៏ផ្កាឬក៏ក្តាប់ផ្កាបានល្អអាចជ្រើសរើសយកប្រភេទ super ផ្កាផ្លែបានហើយថ្ងៃនេះបាញ់ជំរុញការលូតលាស់ថែផ្កាថែក្តាប់លើដំណាំដូងក៏ផ្ដល់ទិដ្ឋភាពជូនដល់ពុកម៉ែបងប្អូនតិចទៅអញ្ចឹងពិតជាទំនើបនឹងជឿនលឿនមែនទែនអរគុណច្រើន។